លះបងប្រាក់ខែ$5,000មកបំពេញក្តីសម័យឲ្យខ្លួនឯងបើកហាងអូម៉ាកាសេនៅសៀមរាបចុងភៅខ្មែរយើងធ្លាប់ធ្វើការនៅឌូបៃជាង10ឆ្នាំមិនធម្មតាទេមិនគាត់អួតទេជារឿងពិតកូនខ្មែរយើងធ្លាប់ធ្វើពីប្រាក់ខែ$20រហូតដល់$5,000នេះជារឿងមួយដែលយើងគួរតែមោទនភាពដល់គាត់ដែលគាត់បានត្រឡប់មកស្រុកទេសមកវិញមកខេត្តខ្លួនឯងនៅខាងទឹកដីសៀមរាបបើកហាងអូម៉ាកាសេយកតែម្ដងឆេហ្វអ្នកសៀមរាបហ្មងខ្ញុំអ្នកសៀមរាបបងអ្នកពូអ្នកនៅពួរហើយឆេហ្វរៀនជំនាញនេះនៅណានៅណីខ្ញុំធ្វើការនៅឌូបៃជា10ឆ្នាំបងនៅឌូបៃបាទនៅឌូបៃនៅហូតែល Hyatt នៅ Formula 1ហើយរៀននៅតូក្យូហើយរៀននៅសិង្ហបុរីហើយរៀននៅបាងកកតើបងមិនបានឆេហ្វទៅវិស័យហ្នឹងតើបងធ្វើការលុយខែ20រៀលឯងនៅសៀមរាបចាប់បាក់ឌុបតែចង់កើតកាយជប៉ុនតែចេះជប៉ុនតិចតែដល់ពេលអញ្ចឹងអត់មានលុយធ្វើកាយនោះកាលនោះគេយកលុយគាត់ធ្វើចង់ផៅលុយខែ20រៀលរហូតបានទៅមកបានទៅឌូបៃប្រាក់ខែ300ជាងរហូតដល់បានហើយដល់ពេលចាប់ផ្ដើមមកពីឌូបៃវិញធ្វើការនៅសៀមរាបប្រាក់ខែរហូតដល់បាន$5,000ហើយបានបញ្ចប់ការងារមកបំពេញក្តីសម័យខ្លួនឯងខ្លួនឯងនៅប្រទេសខ្លួនឯងត្រឹមតែ$5,000តែប៉ុណ្ណោះមានតអនឯណាកូនខ្មែរយើងពិតជាខ្លាំងមែនហើយខ្ញុំពិតជាអរគុណ Chef ដែលគាត់បានទទួលរាក់ទាក់ស្វាគមន៍ពួកខ្ញុំឡើងកក់ក្ដៅហើយមកដល់ហាងរបស់គាត់ភ្លាមនេះអូឃើញវិយាបានបាត់បច្ចៈធ្លាប់រៀននៅតូក្យូធ្លាប់ធ្វើការនៅ Hyatt នៅខាងឌូបៃអូហាងល្បីគាត់ធ្លាប់ធ្វើការច្រើនអញ្ចឹងបានថាបទពិសោធន៍របស់គាត់ជាង10ឆ្នាំត្រឡប់មកស្រុកកំណើតវិញបើកហាងអូម៉ាកាសេដែលមានតម្លៃដែលថាមិនបាច់ចាំដល់មាន$200-300ក្នុងម្នាក់បានញ៉ាំបានទេត្រឹមតែ$55មកអង្គុយក្នុងហាងបរិយាកាសស្អាតហើយគាត់មានជាមនុយប្រភេទអាឡាកាត់ដែលមិនបាច់ចាំញ៉ាំជាលក្ខណៈអូម៉ាកាសេក៏បានញ៉ាំជាអាឡាកាត់មាន discount 10% ជូនទៀតហើយមកដល់គាត់មាន welcome drink អីឲ្យយើងអញ្ចឹងបញ្ចុះ 10% បញ្ជាក់រហូតដល់ដាច់ខែ7នេះអញ្ចឹងពុកម៉ែបងប្អូនទៅលេងសៀមរាបកុំភ្លេចចូលទៅសាកទៅភ្លក់រសជាតិស្នាដៃរបស់ Chef ហើយកុំភ្លេចទេកក់ផងប្រយ័ត្នអត់កន្លែងអង្គុយ King Crab បង Alaska King Crab ហើយនឹង Uni បងពីជប៉ុន Buffalo Uni ហើយនឹង Wagyu A5 Black Caviar ហើយនឹង Sweet Shrimp គេបែបសម្រាប់ឈុតនៅនេះយើងមានតម្លៃពីប៉ុន្មានខ្លះទៅចានៅអូម៉ាកាសេយើងមានថ្ងៃត្រង់យើងមាន45ហើយយើងបូកជាមួយអាឡាកាតហើយល្ងាចយើងមាន55 65ហើយនឹង100ពាក្យថាហាងអូម៉ាកាសេមួយអ្វីដែលសំខាន់បំផុតគឺភាព fresh នៃសាច់ដែលគាត់យកមក serve ជូនភ្ញៀវអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទៅញ៉ាំហាងអូម៉ាកាសេគឺបកគលតួនាទី menu កំងអីហ្នឹងគឺទៅលើ Chef ហើយ Chef ដាក់អីឲ្យញ៉ាំគឺញ៉ាំហ្នឹងហើយអត់មានកំងមុខមនុយបានទេពាក្យថាអូម៉ាកាសេនេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ទទួលបានបទពិសោធន៍ថ្មីប្លែកហើយនៅលើទឹកដីខេត្តសៀមរាបមានតែមួយដំបូងគេហើយគឺសម្រាប់ហាងកាស៊ូយ៉ាអូម៉ាកាសេហើយនេះជា menu ទី1ដែលគាត់បានដាក់ឲ្យពួកខ្ញុំសាកនិយាយទៅដាក់ដើម្បីលាងមាត់ណារៀងជូនិយាយទៅជាប្រភេទសារាយដូចសារាយសមុទ្រដូចអីចឹងណាញ៉ាំទៅរបៀបរៀងជូលាងមាត់ឲ្យជ្រះមុននឹងញ៉ាំមុខម្ហូបរបស់គាត់បន្តចឹងមកថាការញ៉ាំម្ហូបអូម៉ាកាសេនេះពេលពុកម៉ែបងប្អូនញ៉ាំម្ដង2ដង3ដងញ៉ាំតែរៀងញឹកតិចហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាដឹងតែជាប់ចិត្តជាមួយវាហើយព្រោះពេលខ្លះពេលដែលយើងអត់ដែលធ្លាប់បានសាកយើងមានអារម្មណ៍ថាហេចំអីក៏ថ្លៃអីដល់ម្លឹងមកពេលចាំបាច់ដល់50 60 100 200ក៏មានប៉ុន្តែកន្លែងគាត់តម្លៃគឺគាត់ព្យាយាមឲ្យតម្លៃមួយដែលសមរម្យមែនតើប៉ុន្តែបទពិសោធន៍ដែលគាត់ឲ្យមកយើងគឺទទួលបានដោយអារម្មណ៍ដែលខ្ញុំទៅញ៉ាំនៅហាងថ្លៃផ្សេងទៀតអញ្ចឹងគ្រាន់តែថាភាពពិនិត្យរបស់ហាងមួយគឺវាមានភាពខុសគ្នា unique តិចទៅតាមកម្រិតទៅតាមលំដាប់នៅក្នុងការ serve របស់ចុងភៅជំនាញម្នាក់ណាប៉ុន្តែអ្វីដែលខ្ញុំ recommend ខ្លាំងដោយសារតែ Chef គឺគាត់ជា owner គាត់ជាម្ចាស់គាត់ជាចុងភៅគាត់ជាអ្នកសម្រេចចិត្តក្នុងការជ្រើសរើសចំណេញតិចខាតក្តីគឺនៅលើគាត់អញ្ចឹងមិនគាត់ព្យាយាមធ្វើអ្វីគឺគាត់ធ្វើឲ្យអស់ចេញពីខ្លួនរបស់គាត់ហើយទោះបីជាតម្លៃគាត់ដាក់ក្នុងតម្លៃមួយដែលធូរសមរម្យជាងហាងដែលលំដាប់ថ្លៃមែនប៉ុន្តែខ្ញុំគិតថាអ្វីដែលគាត់ផ្ដល់ឲ្យយើងគឺគាត់ផ្ដល់ចេញពីបេះដូងពីចិត្តមកតែម្ដងព្រោះគាត់ជាម្ចាស់ផងគាត់ជាចុងភៅផងរឿងអីគាត់ធ្វើឲ្យខូចឈ្មោះខ្លួនឯងព្រោះហាងនេះជាហាងរបស់គាត់ផ្ទាល់នៅផ្ទះគាត់ផ្ទាល់នៅហាងទីតាំងដូចជានៅក្រោយផ្សារលើទេចាញ់ខ្ញុំដាក់ Google Map ជូនពុកម៉ែបងប្អូនតែបញ្ជាក់កុំភ្លេចទេកក់មុនដើម្បីឲ្យបានទីតាំង
មានកន្លែងអង្គុយព្រោះកន្លែងអត់កន្លែងអង្គុយហើយសម្រាប់មុខម្ហូបរបស់គាត់មួយនេះអូយខ្ញុំបានភ្លក់ឲ្យស្រស់ fresh របស់គាត់មែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមនុយពីមួយទៅមួយគឺខ្ញុំអត់រៀបរាប់អីច្រើនទេគ្រាន់តែបង្ហាញឲ្យឃើញដើម្បីពុកម៉ែបងប្អូនដឹងពី experience ខ្លះប៉ុន្តែខ្ញុំអត់សុំអត់លំអិតអីច្រើនទេព្រោះម្ហូបខ្លះក៏ពិបាកហៅឈ្មោះផងបូកផ្សំនឹងជាមួយនឹងប្រភេទ menu ដែលគេមិនបង្ហាញមុនណាអញ្ចឹងបើខ្ញុំរៀបរាប់អស់ច្រើនពេកក៏អ្នកទាំងអស់គ្នាលេង excited ដែរប៉ុន្តែជាទូទៅគឺគេតែងតែមានការផ្លាស់ប្ដូរថ្មីរហូតហើយ menu ដែលពួកខ្ញុំបានញ៉ាំនេះគឺសិត$100ជំរើសប្រភេទ$100ហើយមានជំរើសសាច់ក្តាមសាច់អីប្រភេទច្រើនមែនតើអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានជំរើសធូរជាងនឹង55 65អីហ្នឹងក៏អាចសាកបានព្រោះ55ជាប្រភេទ signature first class 65ហើយប្រភេទ premium set ហ្នឹង100អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនជំរើសហ្នឹងគឺមិនសូវខុសគ្នាអីប្រហែលទេប៉ុន្តែវាខុសតែទៅលើប្រភេទគុណភាពសាច់មិនតិចអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់បានទទួលបទពិសោធន៍ពិសេសអីហ្នឹងចង់សាកលើកទី1មិនចង់អស់ច្រើនអីអាចសាកជំរើស65បានខ្ញុំ recommend 65ព្រោះ65 chef ថាជាទូទៅភ្ញៀវគាំទ្រ65នឹងច្រើនណាហើយសម្រាប់រសជាតិអីគឺខ្ញុំធានាថាអ្នកទាំងអស់គ្នាទទួលបានបទពិសោធន៍ថ្មីប្លែកចេញពីតម្លៃរបស់វាហើយបញ្ជាក់តម្លៃ Omakase មិនមែនទៅលើបរិមាណម្ហូបទេមិនមែនថាម្ហូបនឹងឃើញមញឹបអញ្ចឹងថាមិនក៏តម្លៃប៉ុណ្ណឹងម្ហូបតើឲ្យញ៉ាំមញឹបក៏ពិតគេមិនមែនលក់ទៅលើបរិមាណប៉ុន្មានទេអ្វីដែលគេលក់គឺគេលក់បទពិសោធន៍ experience នៅក្នុងការញ៉ាំការទទួលស្វាគមន៍រាក់ទាក់យើងយ៉ាងកក់ក្ដៅចេញពីសេវាកម្មអីផ្សេងហ្នឹងអាហ្នឹងហើយជាអ្វីដែលគេលក់ឲ្យយើងគឺគេ treat យើងគឺគេស្វាគមន៍យើងដូចយើងនឹងសឹងថាលើកបច្ចុកឲ្យយើងញ៉ាំហ្មងណាអញ្ចឹងនេះហើយជាបទពិសោធន៍នៃការញ៉ាំ Omakase ដែលពុកម៉ែបងប្អូនគួរតែដឹងគួរតែយល់ពីចំណុចហ្នឹងបន្តិចកុំឲ្យឮថាតែងតែឃើញឲ្យតែចេញ Omakase ពុកម៉ែបងប្អូនខមមិនថាញ៉ាំទៅចេះហោះហើយញ៉ាំទៅវាហោះហើរទៅណាក៏ពិតវាមិនមានហោះហើរអីទៅណាទេពុកម៉ែបងប្អូនបើអ្នកគេធូធាដែលគេញ៉ាំញឹកញ៉ាំញាប់មែនតើទៅធម្មតាសម្រាប់គេហើយប៉ុន្តែអ្នកដែលគេបកកែមែនតើហ្មងគឺគេញ៉ាំគឺគេដឹងហ្មងប្រភេទសាច់នឹងដាក់ចូលមាត់របស់គេទៅក្លិននឹងសាច់នឹងវា fresh អត់គុណភាពសាច់នឹងកម្រិតប៉ុណ្ណាដូចអាប្រភេទសាច់គោវ៉ាហ្គូនេះចឹងមកដុំមកបើអ្នកគេធ្លាប់ញ៉ាំកុំបោកគេអសោះថាសាច់គោនឹងកម្រិតប៉ុណ្ណាគាត់ដាក់ចូលមាត់គឺគេដឹងហើយចេញពីជំរឿ Omakase ថ្ងៃនេះខ្ញុំមកបង្ហាញជំរឿប្រភេទមនុយអាឡាកាត់ជូនពុកម៉ែបងប្អូនដូចគ្នានេះសិតតែប្រភេទជំរឿមនុយអាឡាកាត់របស់គាត់ហើយច្រើនមែនតើតម្លៃក៏ធូរសមរម្យដែលអ្នកទាំងអស់គ្នាអាចហៅបានមិនចាំបាច់ចំណាយដល់ជិត$100អីទេចំណាយត្រឹមតែប្រហែលដែលអ្នកទាំងអស់គ្នាចង់ចាយហ្នឹងយើងកំងទៅ$10-20អីហ្នឹងក៏គាត់មានមនុយនៅក្នុងហ្នឹងច្រើនដែលអ្នកទាំងអស់គ្នាអាចជាជំរឿស៊ូស៊ីជំរឿជាប្រភេទសាស៊ីមីជំរឿជាប្រភេទសាឡាត់ជំរឿជាប្រភេទគ្រឿងសមុទ្រអីផ្សេងក៏គាត់មានដែរសិតតែជាមុខម្ហូបមនុយបែបជប៉ុនដែលអ្នកទាំងអស់គ្នាអាចទៅសាកនៅក្នុងហាងរបស់គាត់បានឈ្មោះ Kazuya និយាយទៅ Kazuya Omakase នេះគឺខ្ញុំអាចនិយាយបានថាទៅសៀមរាបមិនអាចរំលងហាងគាត់បានទេបើអ្នកទាំងអស់គ្នាទៅលក្ខណៈថាថ្ងៃ special date នាំមនុស្សពិសេសទៅលេងខេត្តសៀមរាបកុំភ្លេច date គេមកហាងនឹងផងកុំភ្លេចធ្វើការកក់ព្រោះកន្លែងអង្គុយអីគឺស្អាតអរគុណបាយបាយ